បាទហ្នឹងហើយសួស្តីបងប្អូនប្រិយមិត្តឥឡូវនេះជិះចុះជិះឡើងវិញផ្លូវពេញវាពេញកាលហើយបងប្អូនអើយបាទប៉ុន្តែឥឡូវធ្លាក់មកដល់ម្ដុំនេះគឺទេសភាពស្អាតមែនទែនបងប្អូនណាដូចស្ទឹងគេចឹងគេធ្វើផ្លូវតាមរកមាត់ស្ទឹងចឹងណាហើយក្រាគ្រោះចឹងមកជិះម៉ូតូទៅមកស្រួលហើយតិចស្រាប់តែម្ដងឥឡូវកំពុងធ្វើដំណើរទៅតែរ៉េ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 ស្ទឹងនេះបើសិនតែយើងមានទូកមានកណូតអីអាចបើកបានព្រោះអីទៅរហូតចឹងណាអត់មានកន្លែងបិទទេហើយបងបងគាត់នៅដាក់ម៉ងខាងក្រោមស្ទឹងហ្នឹងនោះទូកគាត់លឹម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 ឥឡូវដឹងដល់ណាដល់ណីឥឡូវចេះជិះជិះជិះហើយគាត់ថានៅនេះអត់សូវមានផ្ទះទេផ្ទះមួយមួយចឹងណានៅខាងមុខនោះដឹងឃ្លាំងអីគេទេបងប្អូនបាទឃើញឡានឃើញម៉ូតូច្រើនណាហើយនោះបងបងគាត់ដាក់ម៉ងនៅខាងក្រោមគាត់ដាក់ទូក ជិះទូកដាក់ម៉ងដាក់អីចឹងទៅមកតំណងបើគាត់ទៅស្រួលដែរបាទស្ទឹងនេះធំមកបងប្អូនធំមកបើសិនតែយើងឈួលទៅពីក្រោមវិញដោយសារនេះខ្ពស់ហើយខ្ញុំឈួលចាប់ស៊ុំទៅពីលើចឹងណាបងប្អូនបាទខ្ញុំស៊ុំទៅពីលើចឹងទៅគឺថាឃើញរឿងទូចតែតាមពិតទៅធំមកស្ទឹងបាទមានឡានម៉ូតូច្រើនឥឡូវឡើងផ្លូវជាតិហើយបាទឥឡូវយើងចាក់ទៅតាមផ្លូវនេះគឺផ្លូវស្វ័យលើបាទឥឡូវបងជិះទៅរ៉េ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 ចឹងណាហើយឡានម៉ូតូច្រើនហើយនេះកន្លែងនេះកន្លែងលក់នំបញ្ចុកទឹកប្រហុកហ៎បងប្អូនដែលធ្លាប់ចូលហូបអត់បងប្អូននំបញ្ចុកទឹកប្រហុកគេឆ្ងាញ់ហើយផ្ទះមួយមួយនៅតាមផ្លូវនឹងនិយាយរួមទៅគឺបាទអ្នកបើកបរម៉ូតូលឿនលឿនណាបងប្អូនលឿនលឿនផ្ទះមួយមួយប៉ុន្តែចូលទៅក្នុងជ្រៅជ្រៅហើយអ្នកបើកបរម៉ូតូនិយាយពីលឿនណាបងប្អូនលឿនណាផ្លូវនេះបើកលឿនលឿនតែថាផ្លូវកោងវាចឹងសូមបងប្អូនយើងបើកបរម៉ូតូមានការប្រុងប្រយ័ត្នផងបងប្អូនណាបាទជៀសវាងយថាហេតុកើតអ្វីមួយអីចឹងណាហើយខ្ញុំជិះអត់សូវលឿនទេបងប្អូនដោយសារយើងថតពីតាមផ្លូវទស្សនភាពជាក់ស្ដែងចែកជូនបងប្អូនជារដ្ឋយើងពុកម៉ែបងប្អូនបានទស្សនាពីការរស់នៅរបស់គាត់ចឹងណាហើយតាមភូមិភូមិនេះគេហៅផ្លូវពីអត់ដឹងអាផ្លូវហ្នឹងផ្លូវនិយាយរួមទៅគឺផ្លូវម្ដុំឡើងទៅចាក់ទៅខាងបឹងលាវិញបងប្អូនបាទគេហៅថាទៅស្វាយលើដោយសារទីតាំងភូមិឃុំយើងជី direct ចឹងយើងបាក់រៀបរាប់ភូមិឃុំចែកជូនបងប្អូនគេស្ដាប់ព្រោះខ្ញុំថតវីដេអូវែងៗខ្ញុំពីភូមិមួយទៅភូមិមួយហើយឃើញថានៅនេះគឺស្ងាត់បងប្អូនស្ងាត់អ្នកលក់ដូរអត់សូវមានអ្នកទិញទេមកគឺមួយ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 ចឹងណាតែបងប្អូនធ្វើដំណើរតាមដងផ្លូវឃើញចេញចូលចូលមួយមួយចឹងទៅប៉ុន្តែដូចសោះក៏ក្រោះបងប្អូនសោះក៏ក្រោះតែលឿនលឿនដល់ម៉ូតូបាទគឺដើមឈើដើមអីចង់ងាប់អស់ភាគច្រើនគឺបាទដុតមានខ្លះក៏ដុតចោលដុតអីចឹងទៅបាទឆេះពេញវាពេញកាលបាទសោះក្រោះតែនោះខៀវខៀវនោះគឺភ្នំកលែនបងប្អូនភ្នំកលែនផ្ទះមួយមួយសូវមានមនុស្សនៅទេហើយភាគច្រើនគឺអឺស្ងាត់មើលឈើជាក់ស្ដែងតោបឲ្យបាត់ចោលបាទតែជាលក់ដូរអត់ដាច់អីចឹងណានេះកន្លែងផ្ទះហើយនៅទេសភាពស្អាតនៅទីតាំងនេះទេសភាពស្អាតស្រស់បំប្រងគាត់ថារដូវនេះយើងរដូវប្រាំងអញ្ចឹងវាអត់ទាន់ភ្លៀងធ្លាក់អញ្ចឹងយើងមើលទៅរៀងស្ងួតសោះក្រោះតិចផ្លូវបត់បែនច្រើនណាស់នៅនេះប៉ុន្តែម៉ូតូវិញបើកលឿនលឿនអស់តវូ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 ទៅម្ដងនឹងឥឡូវយើងទៅតាមរាមើលទៀតទៅតាមផ្លូវខ្សែជីនេះរៀងលឿនណាស់បងប្អូនខ្សែយើងជិះពីភូមិមួយទៅភូមិមួយនេះទៅភាគច្រើនខ្ញុំធ្វើវីដេអូខ្ញុំចាប់ផ្លូវមួយផ្លូវទៅចឹងហ្មងចង់ឲ្យបងប្អូនមើលបើយើងរៀបរាប់ពីភូមិមួយទៅភូមិមួយច្រើនភូមិមានភូមិអីភូមិអីខ្លះណាចាំថាយើងរៀបរាប់ពីស្រុកក្នុងស្រុកអីចឹងណាបាទនេះនៅស្រុកស្វាយលើបងប្អូនបាទឥឡូវនេះជិះកាច់មកផ្លូវនេះ ដៃជាបដៃ មួយមានវត្តមួយបាទឥឡូវឡើងមកដល់លើនេះផ្លូវឡើងទៅភ្នំកលែនច្រាក់ភ្នំក្តាស់សាយតិចបងប្អូនអានេះគេហៅផ្លូវតុងអាំងនៅលើច្រាក់ភ្នំកលែនផ្លូវតុងអាំងនេះទេសភាពនៅខាងលើ អាថ្មអណ្ដែតអាម្ដុំកលៈទី1បងប្អូនបាទឡើងតែកលៈទី1ទៅឃើញដល់ពេលហ្នឹងគេហៅម្ដុំថ្មអណ្ដែតផ្លូវចុះមកបងប្អូនយើងអត់ចុះមកពីលេងលើខ្នងភ្នំទាំងទៅអាប់អាឡើងទៅរឿងតាំងម៉ាស៊ីនតិចតាចុះមកវិញអត់សូវតាំងម៉ាស៊ីនទេបងប្អូនគឺដាក់មកវូវូហ្មងតែកាច់កែងតន់តន់ណាមិនតន់ណាប្រៅប្រៅប្រោប ភាគច្រើនគេយើងបើកបរតិចតិចអីចឹងណាកុំលឿនពេកតែទេសភាពស្អាតបងប្អូននៅទីតាំងនេះទេសភាពស្អាតមែនតើនេះផ្ទាំងថ្មជ្រោះកន្លែងហ្នឹងបានទេណាបងប្អូនដើរចូលប្រេះផ្ដាយអត់បានទេកន្លែងនេះកន្លែងជ្រោះជ្រោះជ្រៅបាទនេះទេសភាពនៅខ្សាកគេហៅទំនប់ខ្សាកទំនប់ខ្សាកបើទំនប់ខ្សាកនេះបើនិយាយពីទេសភាពវិញដូចម្លិចនៅខាងកពតដូចនៅម្ដុំគេហៅទំនប់ស្លាទំនប់អីចឹងណាទេសភាពអត់ខុសគ្នាទេគាត់ថានៅនេះអត់ការអភិវឌ្ឍខាងសហគមន៍ក៏អត់តន់ធ្វើកញ្ចុះធ្វើអីអភិវឌ្ឍអីចឹងណាបើសិនជាអភិវឌ្ឍប្រហែលជាអាចមានវិស័យទេសចរគាត់ទៅលេងច្រើនបាទទំនប់ផ្សាកនេះមកតែផ្លូវរឿងពិបាកបន្តិចបងប្អូនខែវស្សាខែប្រាំងតែជាស្រួលអត់ស្ងួតបើខែវស្សារឿងពិបាកបន្តិចប៉ុន្តែទេសភាពស្អាតតាមដងផ្លូវសម្រាប់ជាងជិះទៅបាទប៉ុន្តែផ្លូវមិនជាពិបាកប្រហែលទេប៉ុណ្ណឹងវាកលុកកលៀនដែរប៉ុន្តែវាមិនកលុកកលៀនខ្លាំងនេះចរិលឡើងមកវិញតែចុះមកវិញបាទរឿងងាយតិចហ្នឹងមានឡានមានតោមកច្រើនចុះមកច្រើនមកច្រើនហោហែអញ្ចឹងទៅបាទរសារវីដេអូហ្នឹងគឺខ្ញុំថតកាត់កាត់ទៅនេះប៉ុណ្ណោះប៉ុន្តែនៅក្នុងស្ថិតនៅក្នុងស្រុកស្វាយលើតែមួយទេប៉ុន្តែខ្ញុំចាប់យកតែច្បិចយកតែរូបភាពណាស្អាតស្អាតអញ្ចឹងណាកាត់ដាក់បញ្ចូលឲ្យបងប្អូនបានទស្សនាបាទហើយខ្ញុំនៅនេះនៅអាថ្មអណ្ដែតទី1អូបាទអ្នកអង្គុយអង្គុយអង្គុយតំណងមកឲ្យខ្យល់បក់មកខ្សៀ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 កគេហៅថាខ្យល់ធម្មជាតិហ៎បក់មកខ្សៀកខ្សៀកជាក់ស្រាប់មកមកតិចបងប្អូនតិចហើយមកជ្រុះអត់ហើយខ្ញុំឈួលទៅក្រោមជ្រុះជ្រៅអជ្រុះហើយរកផ្លូវឡើងទៅលើហើយយើងឡើងតែមួយជាន់ទៀតថ្មអណ្ដែតឡើងតែមួយជាន់ទៀតឡើងទៅអង្គុយលើខ្ពស់ស្រឡះហើយយើងអាចមើលឃើញទេសភាពមើលឃើញផ្ទះមើលឃើញអីចឹងទៅបាទគឺស្រឡះល្អមែនតើបាទនេះយើងឡើងមកដល់លើនេះអង្គុយអាខាងខាងមាត់មាត់ថ្មហ្នឹងអាហ្នឹងជ្រុះបងប្អូនជ្រុះជ្រៅហើយអាស័យព្រៃនឹងតែមានបងប្អូនយើងកាប់ទៅពាំងអត់វីដេអូមានតែប៉ុណ្្នឹងសូមអរគុណ។